កម្ពុជាតារាចម្រៀងមានងារជាកញ្ញាពីសវត្តបានប្រកាសឆន្ទៈយ៉ាងម៉ឹងម៉ាត់ដោយបញ្ញាគាំទ្រនឹងជឿជាក់យ៉ាងពេញទំហឹងលើរាជរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយសម្ដេចមហាបវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាជាមួយគ្នានោះតារាចម្រៀងជើងចាស់លំដាប់ប្រទេសល្បីឈ្មោះអុកញ៉ាពីសវត្តក៏បានប្រកាសពីឆន្ទៈផងដែរក្នុងការគាំទ្រកិច្ចសហប្រតិបត្តិការអភិវឌ្ឍន៍តំបន់ត្រីកោន CLV លោកអុកញ៉ាពីសវត្តបានបញ្ជាក់ថាលោកពិតជាមានទំនុកចិត្តខ្លាំងលើរាជរដ្ឋាភិបាលកម្ពុជាចំពោះការអភិវឌ្ឍន៍តំបន់នោះតារាចម្រៀងពីសវត្តបានឲ្យដឹងដែរថាក្រុមការដឹកនាំអភិវឌ្ឍន៍រាជចម្រើនទាំងសុខសន្តិភាពទាំងហេដ្ឋារចនាសម្ព័ន្ធនានារបស់ប្រមុខរដ្ឋាភិបាលទើបធ្វើឲ្យប្រជាពលរដ្ឋមានទំនុកចិត្តដោយភាពកក់ក្ដៅនិងអាជីវកម្មរបស់ខ្លួនបន្តប្រកបដោយភាពជឿជាក់លោកអង្គញាព្រះសម្បត្តិបានបញ្ជាក់ដោយគ្លីថាខ្ញុំជឿជាក់លើរដ្ឋាភិបាលកម្ពុជានិងគាំទ្រកិច្ចសហប្រតិបត្តិការតំបន់ត្រីកោន CLV សូមបញ្ជាក់ដែរថាលោកអង្គញាព្រះសម្បត្តិកើតមកដល់ពេលនេះលោកនៅតែរក្សាបានការគាំទ្រច្រើនលើវិថីសិល្បៈចម្រៀងខណៈចំណងស្នេហាក៏ទទួលបានការកោតសរសើរជាច្រើនជាគូស្នេហ៍គំរូសម្រាប់សិល្បករមហាជនផងដែរ។